ជម្រាប សួរ បងប្អូន ថ្ងៃ នេះ ខ្ញុំ សូម បង្ហាញ ពី វិធី ធ្វើ ក្រែម កៃ នៅ ផ្ទះ មាន ផ្លែ ឈើ ដូច ត ទៅ មាន ផ្លែ ផ្កា និង ផំបោស ក្រូច ឆ្មា បន្តិច និង ស្ករ 2 ក្រាម ទឹក 21 សង់ទីលីត បន្ទាប់ មក យើង ចាក់ ទឹក ចូល ឆ្នាំង ដើម្បី ដាំ ជាមួយ នឹង ស្ករ ឲ្យ ដូច សីរ៉ូ យើង កូរ ឲ្យ ទាល់ តែ ដាច់ ទឹក ឡើង ជើង អង្ក្រង បន្តិច យើង យក ដៃ យើង ស្ទាប មើល ឡើង ស្អិត ស្អិត ជាប់ នឹង ដៃ បាន យើង ដាច់ ទឹក ហើយ រួចមកយើងចាក់ចូលផ្លែឈើដែលយើងត្រូវកិននិងដាក់ក្រូចឆ្មាចាំបាច់ចូលក្រូចឆ្មាដែលយើងត្រូវប្រើប្រាស់រួចមកយើងកិនកិនរួចហើយយើងចាក់ចូលកំត្រងដើម្បីកូរយកគ្រាប់ចេញរួចមកយើងដាក់ចូលក្នុងទូទឹកកកដែលធ្វើឲ្យកកចំនួនរយៈពេល1ម៉ោងរួចមកយើងចាក់ចូលម៉ាស៊ីនរបស់សម្រាប់ធ្វើក្រែមក្រីរយៈពេល 30 មិនិត ហើយដូចនេះមានការរួចស្រេចអស់ហើយអរគុណច្រើនបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំនិងសូមជួយចុច Subscribe ផងដើម្បីបានវីដេអូថ្មីទៀតអរគុណច្រើនជម្រាបលាបាយបាយ